ក្លឹបបាល់ទាត់ Newcastle United នៅតែប្រកាន់គោលជំហរមិនដាក់លក់កីឡាករ Bruno Gamoras ក្រោម100លានផោននោះទេ កីឡាករខ្សែបម្រើដែលជាទ្រព្យសម្បត្តិដ៏សំខាន់មួយរបស់ក្លឹបបាល់ទាត់សារកាព្រៃ Newcastle United នោះគឺកីឡាករ Bruno Gamoras កំពុងទាក់ទាញការចាប់អារម្មណ៍ពីសំណាក់ក្លឹបបាល់ទាត់កំពូលជាច្រើនខណៈដែលតម្លៃផ្ទៃរបស់គេកាន់តែឡើងថ្លៃខ្លាំងទៅផងដែរក្លឹបបាល់ទាត់មីឃីវ Manchester City និងក្លឹបបាល់ទាត់កាំភ្លើងធំ Arsenal មានការចាប់អារម្មណ៍ទៅលើកីឡាករខ្សែបម្រើវ័យ26ឆ្នាំរំនេះជាខ្លាំងប៉ុន្តែឧបសគ្គដ៏ធំគឺតម្លៃខ្លួនដ៏ថ្លៃរបស់គេបើជឿទៅតាមសេចក្តីរាយការណ៍ពី Football Transfer បានឲ្យដឹងថាក្លឹបបាល់ទាត់ទាំងពីរនេះមិនហ៊ានចំណាយទៅលើកីឡាករ Bruno Gamoras នៅចំនួនទឹកប្រាក់ខ្ទង់100លានផោននោះឡើយទាំង Manchester City និង Arsenal សុទ្ធតែមានបំណងរងចាំរហូតដល់ខែកក្កដាទើបព្យាយាមចរចាជាមួយនឹងក្លឹបបាល់ទាត់សារិកាព្រៃ Newcastle ម្ដងទៀតមកទៅនៅពេលនេះក្លឹបបាល់ទាត់ Newcastle United នៅតែពង្រឹងតម្លៃលក់កីឡាករ Bruno Gamoras ចំនួន100លានផោនទន្ទឹមនឹងនេះផងដែរ Manchester City ប្រហែលជាមិនទាន់ប្រញាប់ពេកនោះទេក្នុងការព្យាយាមចុះហត្ថលេខាទៅលើ Bruno Gamoras ព្រោះពួកគេមានបំណងឲ្យកីឡាករខ្សែបម្រើរូបនេះលេងនៅតំបន់ Rodri តែប៉ុណ្ណោះហើយបច្ចុប្បន្ននេះ Rodri ហាក់មិនមានចេតនាចង់ចាក់ចេញពីក្លឹបឬមានទម្រង់លេងធ្លាក់ចុះនៅឡើយក្រោយពីឃើញមានភាពរកម្មរកុសជាមួយនឹង Manchester City នៅពេលនេះក្លឹបបាល់ទាត់នៅប្រទេសអារ៉ាប៊ីសាអូឌីតត្រៀមដាក់សំណើទៅយកកីឡាករអ្នកចាំទី Edison Moraes ក្លឹបបាល់ទាត់ Al Ittihad កំពុងដំណើរការផែនការនៃការតាមប្រមាញ់យកអ្នកចាំទី Edison Moraes របស់ក្លឹបបាល់ទាត់ Mikel Manchester City ខណៈដែលកីឡាករសញ្ជាតិប្រេស៊ីលរូបនេះហាក់បង្ហាញចេតនាចង់ចាក់ចេញពីក្លឹបបច្ចុប្បន្នរបស់ខ្លួនទន្ទឹមនឹងនេះផងដែរក្លឹបបាល់ទាត់ Al Nassr ក៏បានចាប់អារម្មណ៍ទៅលើអ្នកចាំទីឆ្នើមរូបនេះដូចគ្នាខណៈដែលពួកគេចង់នាំយកកីឡាកររូបនេះមកជំនួសកន្លែងកីឡាករ David Ospina ដែលទើបនឹងផុតកុងត្រាក្លឹបបាល់ទាត់ Al Ittihad របស់ប្រទេសអារ៉ាប៊ីសាអូឌីតដែលដឹកនាំដោយគ្រូបង្វឹកសញ្ជាតិអាហ្សង់ទីន Marcelo Gallardo បានចាប់អារម្មណ៍ទៅលើកីឡាករអ្នកចាំទី Edison Moraes ជាខ្លាំងនិងសង្ឃឹមថាអាចចុះហត្ថលេខាទៅលើអ្នកចាំទីវ័យ30ឆ្នាំរូបនេះបានយ៉ាងណាមិញក្លឹបបាល់ទាត់ Al Ittihad ក៏មានអតីតកីឡាករ Liverpool និងជាមិត្តរួមជាតិរបស់ Edison ផងដែរនោះគឺកីឡាករ Fabinho រួមទាំងកីឡាករខ្សែបម្រើឆ្នាំ N'Golo Kanté និង Karim Benzema ដោយសារតែ Edison Moraes គឺជាអ្នកចាំទីកំពូលម្នាក់នាពេលបច្ចុប្បន្នហើយមានកុងត្រារយៈពេល2ឆ្នាំទៀតនោះក្លឹបបាល់ទាត់នៅក្នុងក្របខ័ណ្ឌ Saudi Pro League ដែលចាប់អារម្មណ៍ទៅលើគេនឹងត្រូវចំណាយប្រាក់មួយចំនួនហើយជាលទ្ធផល Al Ittihad នឹងត្រូវបានគេរាយការណ៍ថាបានត្រៀមនៅកញ្ចប់ថវិកាប្រមាណ25លានផោនរួចហើយដើម្បីធ្វើការចរចាជាមួយនឹង Manchester City ក្លឹបបាល់ទាត់ Southampton ព្រមព្រៀងទិញប្រាច់កុងត្រាកីឡាករខ្សែកាពីឆ្នើមមួយរូបរបស់ក្លឹបបាល់ទាត់ Manchester City បើជឿទៅតាមរបាយការណ៍ចុងក្រោយមួយបានឲ្យដឹងថាក្លឹបបាល់ទាត់ Mikel Manchester City កំពុងត្រៀមទទួលថវិកាជាទឹកប្រាក់ប្រមាណជា20លានផោនពីក្លឹបបាល់ទាត់ Southampton ដែលពាក់ព័ន្ធទៅនឹងការទិញប្រាច់កុងត្រារបស់ខ្សែកាពី Tyler Howard-Bellis ជាអ្នកមានកីឡាករខ្សែកាពីវ័យ22ឆ្នាំរូបនេះបានចែកចេញទៅចូលរួមជាមួយនឹងក្លឹបបាល់ទាត់ Southampton ក្នុងលក្ខខណ្ឌខ្ចីជើងកាលពីរដូវក្តៅឆ្នាំមុនជាមួយនឹងលក្ខខណ្ឌនៃការទិញផ្ដាច់កុងត្រានៃរដូវកាលបន្ទាប់ក្លឹបបាល់ទាត់ Southampton សន្យាលើលក្ខខណ្ឌដោយនឹងត្រូវទិញផ្ដាច់កុងត្រារបស់កីឡាករ Howard Bellis ក្នុងតម្លៃ20លានផោនប្រសិនបើពួកគេឈ្នះការប្រកួតហើយត្រូវប្រម៉ូទឡើងមកលេងនៅលីគកំពូលវិញការប្រកួតកាលពីម្សិលមិញនេះក្លឹបបាល់ទាត់ Southampton បានឈ្នះទៅលើក្លឹបបាល់ទាត់ Leeds United ក្នុងលទ្ធផល 1-0 ដែលជាការប្រកួតក្របខ័ណ្ឌ Championship បន្ទាប់ពីជ័យជម្នះនេះផងដែរ Southampton នឹងធានាបាននូវឱកាសដើម្បីវិលត្រឡប់មកកាន់ក្របខ័ណ្ឌកំពូលរបស់ប្រទេសអង់គ្លេសក្របខ័ណ្ឌ Premier League វិញនៅរដូវកាលឆ្នាំ 2024-2025